ហើយនោមជូនលោកអ្នកដោយបាកាស៊ូការីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអាចធ្វើប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាព កូនឯងពីរនាក់ហ្នឹងដាច់ខាត់គឺមិនអាចរៀបការជាមួយគ្នាហ្មង កូនទៅដល់ យុទៅឡើងភ្នំហ្នឹងអោយកូនកាវាងាប់កូនអស់ហើយអត់ទេដាច់ខាត់កូនពីរនាក់ហ្នឹងមិនអាចរៀបការជាមួយគ្នាហ្មងអឺបងប្រុសស្រីកូនបាញ់បាក់ខ្ញុំអីណាព្រោះឯងខ្ញុំជាមួយមេអូនខ្ញុំបានស្រឡាញ់គ្នាអូនពូយល់ស្របគ្មួយយល់ស្របអីយល់ស្របតែកូនពីរនាក់ហ្នឹងដាច់ខាត់គឺការមិនបានហ្មងឥឡូវឯងប្រាប់មូលហេតុមកថាមិនការមិនបានងាយការមិនបានទេមកនឹងខ្ញុំការជាមួយឯងហ្នឹងខ្ញុំ បានជ្រលជ្រួចជាមួយលបងក្រូចនេះតើហើយមែនអីហ៊ឹមអុយតែអត់អត់អីទេហ៊ឹមវាមិនមែនបងប្អូនទេហេមិនថាមិនមែនបងប្អូនអ្ហ៎មិនអុយខ្ញុំប្រាប់ថាមិនមែនទេមែនអ្ហ៎មិនមែនពួកអី ខ្ញុំប្រាប់ថាមែនទេមែនហ្មងពួកអីមុននឹងខ្ញុំមករៀបការជាមួយឯងហ្នឹងអញខ្ញុំក៏បានជ្រលជ្រួសជាមួយជាមួយឯងនេះជ្រលជ្រួសជាមួយលបងនោះដែរអីកំងនោះបងក្រហមឬអាពណ៌ហ្នឹងមកខ្ញុំមិនដឹងឡើយឥឡូវរឿងរបស់ពុកម៉ែទាំងសងខាងទុំម្ដុំសិនទៅ ព្រោះអីខ្ញុំជាមួយមេអូនខ្ញុំបានជ្រលជ្រួសជាមួយគ្នាបាត់ហើយហ្នឹងអូនកាហ្មងអត់ទៅបាញ់ម្លឹករឿងចាស់ហើយចឹងកាទៅក្មេងៗវាចឹងអីចូលទាំងពូចហ៎បើចឹងឯងឈប់គិតហ្មងកាជួលកាវាផុតពូចហ្មងអាកូនចៅចង្រៃពួកឯងបានធ្វើខុសគន្លងប្របីនេះយើងនឹងកាច់ពួកឯង ឈប់សិនឯងមិនអាចកាច់គេបានទេមិនកាច់មិនបានជាកូនចៅរបស់ខ្ញុំមិនមែនជាកូនរបស់ឯងទេខ្ញុំមិនខ្ញុំរៀបការជាមួយឯងខ្ញុំបានឈុលឈួសជាមួយលបងខ្នងហើយទៅកាច់ពួកគេទៅអីបើសិនជាកូនយើងហ្នឹងងាប់មកចង់កាច់មកកាច់អាចារ្យអូយ បាកាស៊ូការីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអាចប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយបើមុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នា បាកាជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងខួរក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ 1ពីប្រទេសកូរ៉េ